ุนเทียงสารนังกระชามีหอมเมืองสารนังกระชามีสองเทียงสารนังกระชาឥឡូវថ្មសួរថាចុះបើអត់បានអត់ធ្វើទេណាសួរមកទៀតចុះបើធ្វើអញ្ចឹងហើយវាអត់បានបន់ហ្មងណាធ្វើទេអត់អីទេធម្មតាគុំធ្វើនៅធ្វើណ៎នឹងជាចម្លើយហ៎អានឹងជាចម្លើយហ៎បានឲ្យទៅអាបុនហ្នឹងហ្នឹងហើយត្រូវនៅពេលដែលយើងក្លាហានថានៅពេលដែលគេនិយាយគេថាធ្វើចឹងមិនបានទេតែខ្ញុំអត់ខ្វល់ឲ្យសំខាន់ខ្ញុំជួយឲ្យបានអាហ្នឹងឯងបុន double វិញយើងមិនញោចដោយសារពាក្យគេយើងនៅតែតម្រង់ទិសដៅថាយើងត្រូវជួយមនុស្សហ្នឹងពួកអ្នកនិយាយថាអត់បានបន់ក៏អត់យល់បន់ទេហើយមាននិយាយមកថាយើងខ្ចីឲ្យគេចូលបន់អញ្ចឹងហួស7ថ្ងៃលែងបានបន់ដល់យើងហ្នឹងណាអ្នកនិយាយហ្នឹងក៏អត់យល់បន់ទេញ៉ាំទៅស្អីតើហ្នឹងឯងមានដូចបាទដល់យើងទៅតិចអត់បានបន់មែនអាហ្នឹងខាតបន្តិចអាសង្ស័យហ្នឹងប៉ុន្តែដល់ពេលកណាស្ដាប់វិគុណហើយនឹងវិគុណគូសភាពច្រើនមួយខាងអញ្ចឹងកុំសង្ស័យឈប់សង្ស័យនឹងមកច្រើនដងហ្នឹងនៅពេលដែលយើងធ្វើដោយមានគោលដៅដោយមិនមានភាពស្ទាក់ស្ទើរពូជដោះល្អប្រៀបដូចយើងសាបស្នាបអញ្ចឹងពេលយើងសាបតែដៃស្ទាក់ស្ទើរអត់សពល្អហ៎អត់ស្មើហ្នឹងហ្នឹងគឺយើងផែនរួចស្រេចថាថ្នាលប៉ុណ្ណឹងយើងប្រើពូជប៉ុណ្ណាអញ្ចឹងនៅពេលដែលយើងសាបយើងអត់ស្ទាក់ស្ទើរដោយសារណាថាទេតែយើងស្ទាក់ស្ទើរហេកុំក្រាស់ពេកដាក់ស្តាំងពេកដកពិបាកពោះធ្វើដោយការយល់អញ្ចឹងបានព្រះអង្គសរសើរមហាកុសលញាណសម្បយុទ្ធមានន័យថាជាកុសលដែលកើតជាមួយនឹងការយល់ដឹងយល់ដឹងថាហេតុអីបានខ្ញុំធ្វើឧទាហរណ៍ថាឥឡូវឮអ្នកកំសត់អញ្ចឹងគេត្រូវព្យាបាលជាមិនតាន់ផ្ញើលុយទៅវាអត់តាន់អញ្ចឹងខ្ចីបងប្អូនសិនដើម្បីឲ្យតាន់ពេលវេលាយើងមានគោលដៅរបស់យើង You know your own way and not others យើងទេដែលយល់ថាយើងធ្វើអីមិនមែនអ្នកដតីអ្នកមើលមកឯងមែនទេហ្នឹងហើយហើយបនឬមិនបនសួរចិត្តខ្លួនយើងថាហេតុអីបានយើងធ្វើរឿងហ្នឹងព្រោះអណិតណាអណិតតាអណិតហ្នឹងជាធោអីជាតួករុណាតួករុណាកើតនឹងហើយជាតួបនជាចិត្តល្អដែលយើងចង់ឲ្យអ្នកដតីបានសុខអូហើយស្រាប់តែ
យើងឲ្យលុយទៅគាត់ក៏បានទទួលគាត់បានយកទៅប្រើប្រាស់ដូចអ្វីដែលយើងគិតមែនគាត់ជាបាទទៅក៏ជាទៅមនុស្សមកពិភពលោកថាយើងគ្មានបានបុណ្យអីទេក្លាហានពាក្យថាកុសលឈ្មោះថាឆេកថាស្រួចស្រាវក្លាហានថានឹងរឿងនៃឯងថាតែខ្ញុំដឹងច្បាស់ថាថាអំពើដែលខ្ញុំធ្វើនេះមានប្រយោជន៍ដល់អ្នកនោះហើយអាតួបុណ្យហ្នឹងឯងដែលពពុទ្ធថាយើងអាចធ្វើប្រយោជន៍ដល់គេនោះឃើញទេអាហ្នឹងគេថាតាមែនទេគេថាតាមានទេនឹងដូចមកថាតែយើងច្បាស់វាអត់បែកទេតែយើងចង់បែកមានតែយើងអត់ច្បាស់យល់ទេយល់នឹងឧទាហរណ៍ថាយើងធ្វើដំណើរទៅឆ្ងាយបន្តិចផ្លូវយើងស្គាល់មិនសូវច្បាស់ដល់គេថាហេផ្លូវនេះទេហេផ្លូវនេះទេយើងចាប់ដើមរីរ៉េចុះបើយើងច្បាស់នឹងឯតែយើងច្បាស់នៅណាថាមិនក៏អត់អីដែរមែនទេមែនទេមែនទេណាដូចយើងច្បាស់មហូបអាហារយើងជាស្អីអញ្ចឹងណាហ្នឹងហើយយើងដឹងថាមហូបអាហារមានបាយមានសឡអីអញ្ចឹងជាតម្រូវការរបស់យើងដល់មានជនពិភពផ្សេងមកថាងកំហូបអានឹងទៅហូបគល់ថ្នោតវិញទៅរីរាតាមគេទេរីរាទេអត់ទេព្រោះច្បាស់ហូបអានឹងយូរហើយនឹងតែយើងស្គាល់អត់ច្បាស់បានរីរាអានធ្នូលៀងបាបលែងចាំលៀងកម្មបួងតលអកម្មហើយចាំទុំទៀតបើលោកខាងមុខមានការម្នងទីប្រាថ្នាក្រុមជាតិក៏មិនឃ្លាតណាគុណធាងសារណាក៏ឆាមីអមមាំងកញ្ញាមីសំខាន់សារណាំង